បាទបងប្អូនគាត់តែចេញដំណើរពីផ្ទះភ្លៀងនឹងគឺថាមកឈូតែម្ដងបងប្អូនដល់ពេលវាភ្លៀងខ្លាំងចឹងទៅមិនដឹងអាគួរធ្វើម៉េចអេវ៉ាន់រៀបអស់ហើយអីហើយដល់ពេលអញ្ចឹងដាច់ចិត្តតែបថយមកដល់ហើយហើយមកដល់អូស្ងួតនេះក៏បងក៏ឡៃដាក់អេវ៉ាន់ផ្ញើទៅម្ពិញសិនផ្ញើអង្គទៅមុនមនុស្សទៅតាមក្រោយហ្នឹងហើយដោយសារដំបងថាត្រង់ថាអេវ៉ាន់ទៅទេតែឃើញអេវ៉ាន់ជិះរៀបចំអស់ហើយក៏តែឃើញដាច់ចិត្តថាទៅមិនមកចាំគិតទៀតបាទអញ្ចឹងពេលមកដល់ផ្សារចកាតដោកនេះឡាយចូលទិញអីញ៉ាំបន្ថែមមុខលហុងមុខអីនឹងទៅបងប្អូនស្គាល់ហើយណាចកាតដោកក្នុងគលបរិណាមិនល្បីបាទមុខលហុងចាទួយបុកគ្រឿងសមុទ្រអីនឹងគឺថាលក់ដាច់ហ្នឹងកន្លែងហ្នឹងឆ្ងាញ់ទៀតអញ្ចឹងមកដល់កន្លែងចកាផ្សារចកាតដោកនេះខំតអបអីវារៀងភ្លៀងហើយដល់ពេលចាប់ពីទិញអីញ៉ាំមុខលហុងហើយបន្តដំណើរចូលទៅដល់ទឹកដីផ្លូវវៀងក្រុងចាប់ផ្ដើមរលឹមមកបន្តទៀតអឺមកដល់កោបងប្អូនអើយនេះហើយមកប្រហែលថ្ងៃហើយបងខ្ញុំគាត់មកលេងមកពីម្ពិញតែដោយសារយើងអត់បានទៅណាដល់ពេលថ្ងៃចុងក្រោយគាត់មក3 4ថ្ងៃថ្ងៃចុងក្រោយនឹងឃើញចង់ទៅលេងអីអង្គុយលេងនៅវិញក្រុងថ្ងៃហ្នឹងក៏ភ្លៀងមកតែម្ដងបាទក៏បថុយមកបណ្ដាយទៅឥឡូវយើងមកដល់វិញក្រុងហើយហើយបើសិនជាថ្ងៃធម្មតាអាកាសធាតុល្អផាជាអត់មានកន្លែងអង្គុយទេតែដោយសារអាកាសធាតុមិនសូវល្អមនុស្សដែលមកលេងវាតិចបាទអញ្ចឹងដោយសារអ្នកមកលេងរៀងតិចដែរមេឃវាអាកាសធាតុអត់សូវល្អអញ្ចឹងទៅធ្វើយើងមានកន្លែងអង្គុយបានណាមួយក៏ចុះខ្ញុំពងអង្គុយនេះគឺគេចុះនេះគេឈប់លក់ហើយអ្នកលក់គេឈប់លក់អញ្ចឹងណាមិនដឹងតែមកពីមូលហេតុអីទេដល់ពេលគេឈប់ទៅយើងចូលមកអង្គុយលេងអីគេចុះបានយកតែកន្ទែលវាផ្ទះមួយក្រាហើយកន្លែងខ្ញុំអង្គុយនេះមានបងពូពូគាត់មកលេងបានអង្គុយប្រហែលកញ្ចក់ដែរពួកកង់3ខាងមកកញ្ចក់មកចុះហៀងទៀតហ្នឹងបាទហើយអានេះគឺអត់មានអីទេបងអើយមានតែប្រហែលមុខទេវិញខ្ចប់សាច់គោសាច់អីពីផ្ទះមកខ្លះមកអាំងហើយចូលទិញកន្លែងសាច់អាំងមុខលហុងចាទួយនឹងមិញមកតាមទៀតហើយបជាបាទដាក់ពីយូរបានស្មើនឹងកន្លះកែផឹកលេងអបសុកហើយយើងមកដល់ហើយយើងចាប់រៀបចំដាក់សាច់យើងអាំងដាក់អីចឹងណាបងប្អូនគ្នាមេតិចតិចចឹងបងប្អូនអើយជាតិណាក្មួយខ្ញុំវារោរឿងពេកនេះអាក្មួយប្រុសខ្ញុំនេះវាមកចាំបរោរឿងពេកវាបបាក់មានក្មេងមានកូនតូចទៅវាយើងវាស៊ីអត់ឆ្ងាញ់បាទត្រូវការមើលវាផងអីផងបាទឥឡូវយើងរៀបចំហើយអីហើយបាទចាប់ផ្ដើមដាក់ឡាបយាយើងជិះសាច់អាំងមុខលហុងបាទស្បែកគោសាច់គោមុខលហុងចទួយមុខបាទមុខលហុងនៅចុកហើយបាទហើយយើងមកតាំងពីមេឃភ្លឺបងប្អូនអរគុណឥឡូវមេឃវាចង់ល្ងាចហើយបាទនឹងល្ងាចនឹងជ្រេជ្រេដែរហើយបាទហើយយើងជុលមួយសិនបាទអបអសាទរអត់មានអ្នកមកអង្គុយទេកញ្ចក់នឹងទោះសារវាភ្លៀងនេះទៅបានអង្គុយស្រួលបាទហើយបងប្រុសខ្ញុំនឹងគាត់មើលកូនផងអីផងចឹងណាវាអត់បានអង្គុយហូបស្រួលទេបាទឥឡូវនេះមេឃយប់ហើយហើយគាត់កំពុងមើលកូនមែនប៉ុន្តែពួកខ្ញុំពីកំប៉ុងគាត់ពីកំប៉ុងដែរពួកខ្ញុំ3ដែរគាត់តែមើលកូនទេគេ3ដែរហើយទ្រាំគាត់ផឹកទៀតប៉ះណាទៅបងប្អូនបាទឥឡូវនេះមេឃយប់ហើយបងប្អូនអើយគួយលេងប្រាច់គ្នាពីនេះពីនោះរឿងគ្រួសារញ៉ៃដើមគេខ្លះអីខ្លះឥឡូវយប់ហើយបងប្អូនតិចទៀតចេញដំណើរទៅវិញបងប្អូនអើយតើមានតែប៉ុណ្្នឹងទេវីដេអូហ្នឹងបាទ